ការចែកលេខគេចែកម៉េចមិនថាប្អូនមិនថាអ្នកគ្រូឯកាលអ្នកគ្រូនៅរៀនបើអត់ដឹងពីវិធីសាស្ត្រនៃការចែកលេខយើងចេះដល់ដាក់ស្មានដាក់1ដាក់2ដាក់3បើខ្វះលើសអីដាក់តាមនឹងចឹងមែនតែនេះអ្នកគ្រូអត់ឲ្យស្មានទេឲ្យដឹងពីតិចនិចនៃការចែករបស់វាឥឡូវលេខរបស់យើង4ខ្ទង់ចែកនឹង3ខ្ទង់តើកូនកាត់ខ្ទង់3ខ្ទង់និង3ខ្ទង់ដូចគ្នាបានអត់បានអត់អត់បានទេហេតុអីអត់បានអត់បានពេលយើងកាត់3ខ្ទង់លេខនេះ400ប៉ុន្មាន478តំណាងចែកយើងពេលយើងកាត់3ខ្ទង់គឺ478តួចែករបស់យើង600ប៉ុន្មាន684ឥឡូវតំណាងចែកនឹងតួចែកតំណាងចែកតូចជាងតួចែកកាលណាតំណាងចែកតូចជាងតួចែកបងអូនមិនអាចចែកលេខនឹងបានទេយើងត្រូវការយកទាំងអស់តែម្ដងបើសិនជាតំណាងចែកតូចជាងយើងកាត់បានបើសិនជាតំណាងចែកស្មើជាមួយតួចែកកាត់បានអត់ទេចាបើស្មើកាត់បានតែបើតូចកាត់អត់បានទេត្រូវឲ្យធំនឹងស្មើតែលេខរបស់យើងអ្នកគ្រូកាត់3ខ្ទង់ទៅអានេះតូចជាងតួចែកចឹងយើងត្រូវការយកអីគេយក4ខ្ទង់នឹងទាំងអស់4ខ្ទង់ហើយតែ4ខ្ទង់ចែកនឹង684តើយើងចេះសូត្រមេលេខ684អត់684ប្រមាណដល់ស្មើ4788ចេះសូត្រអត់អត់ទេបើអត់បងអូនត្រូវមើលរបស់យើងនេះរាយ10រយមើលខ្ទង់រយហើយនឹងនេះយើងរាប់មករាយ10រយយើងមើលខ្ទង់រយដេញមកមុខដែរស្គាល់អត់យល់អត់ចានេះយើងមើលធំ40យើងមើលរាយ10រយមើលធំខ្ទង់រយដេញមកមុខអានេះរាយ10រយយើងមើលតែខ្ទង់រយខ្ទង់រយយើងលេខប្រមាណលេខម៉ានតើ6ប្រមាណដល់ស្មើ47នេះមិនបាច់មើលអាខ្លោចនេះមើលតែ47 6ប្រមាណដល់ស្មើ47 6 8ដង45 3វាលើសចឹងកូនដាក់បានបានចឹងចាបងប្អូនដាក់8លើហើយព្រោះអី6 8ដល់48ហើយលេខយើងតែ40ម៉ាន47ចឹងត្រូវការដាក់ឲ្យក្រោមវាកំយល់លើសចឹងយើងដាក់បានម៉ាន7 7 4ដង25 3សេលេខ8ត្រាទុក2 7 8ដង56បូក2 58ត្រាទុក5 7 6ដង42បូក5 7លេខហ្នឹងចែកដាច់អត់នេះដាច់ប៉ាត់ចម្លើយយើងឃើញហ្មង7